អ្នកនរគ្នាពេលដែលឃើញសកម្មភាពបែបហ្នឹងបាតុភូតបែបហ្នឹងអ្នកគិតថាម៉េចគិតថាខ្មោចងមែនចំពោះអ្នកដែលរៀនអគ្គិសនីគាត់គាត់យល់ហើយបាតុភូតបែបហ្នឹងភាគច្រើនគេហៅថាបាតុភូតតង់ស្យុងធ្លាក់ឬក៏ voltage drop។ អញ្ចឹងការដែលកើតឡើង voltage drop ហ្នឹងគឺភាគច្រើនកើតឡើងចំពោះបងប្អូនដែលផ្ទះគាត់នៅយ៉ាងជាយក្រុងនៅឆ្ងាយពី link នៅឆ្ងាយពី transfo អញ្ចឹងជួនកាលដំបូងគាត់អត់ទាន់នឹងមានធ្លាក់ហ្នឹងទេតែដល់ពេលទីតាំងគាត់មានគេទៅនៅច្រើនទៅវាចាប់ដើមធ្លាក់អីចឹងទៅអញ្ចឹងគាត់អាចជួយទៅនឹងទៅកាន់ EDC ទៅកាន់អីចឹងទៅហើយមួយទៀតចំពោះទីតាំងដែលបងប្អូនគាត់ប្រើ motor គ្រឿងទទួលជា motor ជាអីច្រើនដែលវាមាន bobine ហ្នឹងគឺវាធ្វើឲ្យ coffee ធ្លាក់ហើយក៏នាំឲ្យតង់ស្យុងធ្លាក់ដូចគ្នាអញ្ចឹងតាក់ទងមួយបាតុភូតហ្នឹងតើវានាំផលវិបាកអីខ្លាំងអត់គឺវាមានឲ្យនាំឲ្យប៉ះពាល់ដល់គ្រឿងទទួលអ្នកនរគ្នាមានន័យថាគ្រឿងទទួលគេ set មកឲ្យថាតង់ស្យុងប្រើមក220 V អញ្ចឹងបើសិនជាលើសក៏អត់កើតខ្វះក៏អត់កើតលើសអាចនឹងខូចគ្រឿងទទួលឆេះអញ្ចឹងទៅអាពេលទៀបហ្នឹងក៏វាអត់ល្អគ្រឿងទទួលហ្នឹងវាឆាប់ខូចឆាប់អីដូចគ្នាអញ្ចឹង solution នៅ BG យើងមានលក់ទូ AVR Auto Voltage Regulator សម្រាប់ទប់តង់ស្យុងកុំឲ្យធ្លាក់ដូចគ្នាហើយបើសិនជាបងប្អូនត្រូវការការពារកុំឲ្យដាច់ភ្លើងអីក៏យើងមានលក់ម៉ាស៊ីនភ្លើងដែរអញ្ចឹងសរុបមកនៅ BG មានគ្រប់ប្រដាប់ប្រដាទាំងអស់ដើម្បីជួយឲ្យការប្រើប្រាស់អគ្គិសនីរបស់បងប្អូនគឺមានភាពងាយស្រួលពេលដាច់ភ្លើងប្រើម៉ាស៊ីនភ្លើងមានទូ ATS សម្រាប់ឲ្យម៉ាស៊ីនភ្លើងឆេះ auto ពេលតង់ស្យុងធ្លាក់មាន AVR សម្រាប់ទប់តង់ស្យុងកុំឲ្យធ្លាក់អញ្ចឹងនៅចាំអីទៀតបងប្អូន BG មានផ្គត់ផ្គង់ជូនបងប្អូនគ្រប់តម្រូវការយើងដាក់លេខទូរស័ព្ទនៅខាងលើហើយអរគុណបងប្អូនទាំងអស់គ្នាដែលទស្សនាវីដេអូនេះដល់ចប់។